X1 ជា smartphone series ថ្មីមួយទៀតរបស់ Hiya ដែលត្រូវបានរចនាមកឲ្យមានរូបរាងស្រស់ស្អាតខុសប្លែកពី smartphone ដទៃទៀតលក្ខណៈសម្បត្តិរបស់ smartphone នេះមានចំណុចជាច្រើនគួរឲ្យចាប់អារម្មណ៍ណាស់ដែលវាបានបំពាក់មកជាមួយនឹងអេក្រង់ទំហំ 4.7 inch កាមេរ៉ាខាងក្រោយទំហំ 5 megapixel CPU quad core ល្បឿន 1.2 GHz និង RAM ទំហំ 1 GB ដំណើរការដោយប្រព័ន្ធប្រតិបត្តិការ Android 4.2 Jellybean ឯតម្លៃរបស់វាវិញគឺធូរថ្លៃត្រឹមតែ$120តែប៉ុណ្ណោះទូខ្លួនរបស់ X1 មានទំហំតូចល្មមងាយស្រួលកាន់និងហាប់ល្អសន្ទះខាងក្រោយរបស់វាធ្វើឡើងពីជ័រផ្លាស្ទិកស្វិតក្រៀមដែលងាយស្រួលក្នុងការដោះដាក់ SIM ថ្មនិង Memory ហើយសន្ទះខាងក្រោយរបស់វាក៏មានច្រើនពណ៌ដែរសម្រាប់ផ្លាស់ប្ដូរដូចជាពណ៌សខ្មៅក្រហមនិងកាប់ស្តាំងជាដើមអេក្រង់ទំហំ 4.7 អ៊ីងរបស់ smartphone នេះមានលក្ខណៈភ្លឺច្បាស់ដែលវាអាចបង្ហាញរូបភាពក្នុងកម្រិត 480x800 pixelHiya បានបំពាក់ប្រព័ន្ធប្រតិបត្តិការ Android ចំនួន 4.2.2 Jellybean នៅលើ X1 ដែលវាមាន interface រំលេចដោយពណ៌ចម្រុះខុសប្លែកពី smartphone ដទៃទៀត Icon ត្រូវបានរចនាមកប្លែកគួរឲ្យទាក់ទាញហើយរបៀបប្រើប្រាស់វិញគឺមានលក្ខណៈស្រដៀងទៅនឹង stock down របស់ Android ដែរម៉ាស៊ីនរបស់ X1 ដំណើរការមុខងារទូទៅបានរលូនគួរសមដោយសារតែវាបានភ្ជាប់មកជាមួយនឹង CPU MediaTek ដែលមានល្បឿន 1.3 GHz quad core យើងក៏អាចលេងហ្គេមដែលមានក្រាហ្វិកធំល្មមនៅលើ smartphone នេះដោយមិនមានភាពរអាក់រអួលអ្វីឡើយបើតាមការធ្វើតេស្តបញ្ច្រាសតាមរយៈកម្មវិធី AnTuTu X1 គឺទទួលបានពិន្ទុ 21,001 ប្រហាក់ប្រហែលទៅនឹង Nexus 4ដែរពោលគឺវាអាចចាត់ចូលជា smartphone ដែលមានល្បឿនកម្រិតល្អSmartphone នេះបានភ្ជាប់មកជាមួយនឹងពុម្ពអក្សរខ្មែររួចជាស្រេចដោយយើងអាចអាននិងសរសេរអក្សរខ្មែរបានហើយវាក៏អាចធ្វើការដាក់ SIM បានចំនួន2ផងដែរដោយមួយជាប្រភេទ Mini SIM និងមួយទៀតជាប្រភេទ Micro SIM សម្រាប់អង្គផ្ទុកទិន្នន័យរបស់ Smartphone នេះគឺមានទំហំ 4 GB យើងក៏អាចបន្ថែម Micro SD Card បានដល់ទៅ 32 GB ផងដែររីឯថាមពលថ្មរបស់វាវិញគឺមានទំហំ 2000 mAh កាមេរ៉ាទំហំ 5 MP របស់ X1 អាចថតយករូបភាពបានច្បាស់ជាពិសេសគឺកន្លែងដែលស្ទើរពន្លឺដោយវាមិនសូវជាមានក្រមនិងស្រមោលព្រាលៗប៉ុន្មាននោះទេហើយវាថែមទាំងមាន flash ដើម្បីជំនួយពន្លឺក្នុងពេលថតទៀតផងអ្នកអាចកំណត់យកមុខងារ HDR Panorama ឬ Smile ទៅតាមស្ថានភាពនៃការថតម្យ៉ាងទៀតអ្នកអាចធ្វើការថតដោយប្រើប្រាស់ប៊ូតុងសំឡេងក៏បានដែរដោយវាផ្ដល់ភាពងាយស្រួលនៅពេលដែលយើងថតរូបភាពជាលក្ខណៈ selfie ជាមួយនឹងកាមេរ៉ាកាំមុខដែលមានទំហំ 2 MP បន្ទាប់ពីស្វែងយល់នូវលក្ខណៈសម្បត្តិរបស់ Hiya X1 រួចមកខ្ញុំឃើញថា smartphone នេះមានសមត្ថភាពគ្រប់គ្រាន់អាចបំពេញតម្រូវការរបស់អ្នកប្រើប្រាស់បានច្រើនយ៉ាងមិនថាកម្លាំងម៉ាស៊ីនគុណភាពកាមេរ៉ានិងអេក្រង់ឡើយជាពិសេសគឺរូបរាងរបស់វាស្រស់ស្អាតគួរឲ្យទាក់ទាញសម្រាប់តម្លៃ120ដុល្លាររបស់ smartphone នេះខ្ញុំគិតថាវាពិតជាស័ក្តិសមណាស់ទៅនឹងគុណសម្បត្តិរបស់វាHiya X1 មានដាក់លក់នៅតាមបណ្ដាហាងមួយចំនួនក្នុងប្រទេសយើងហើយអ្នកក៏អាចធ្វើការបង់រំលោះជាមួយ Eon បានដែរក្នុងតម្លៃ22.5 ដុល្លារសម្រាប់រយៈពេល6ខែ